នេះមកទីនេះខ្ញុំហៅត្រឹមត្រូវណា បាទ តន់ចិត្តតិចពូម្ចាស់ឡានផ្លាកលេខ 2BX 3055ភ្នំពេញអញ្ជើញមកទីនេះកុំទៅឆ្ងាយពេកចង់ចរចាមែនឥឡូវខ្ញុំឈរចរចាឲ្យនេះហ៊ានចរចាមួយខ្ញុំអត់ វាយប្រវាយទៅមើលគាត់ណាយ៉ាខ្ញុំចង់ឲ្យគាត់ជាមនុស្សប្រុសដើមទ្រង់ប្រហាតឈរមកចរចាជាមួយខ្ញុំមិនមែនឲ្យប៉ូលីសមិនមែនឲ្យអ្នកដទៃមកចរចាទាំងដែលគាត់ខុសអស់រឿងតិចទេចូលមកសុំទោសខ្ញុំ OK តែចុះមកចោទថាខ្ញុំបុកគាត់ឥឡូវខ្ញុំសុកចិត្តអត់ហើយគាត់មកចោទថាចេះបុកគាត់ហើយអស់ប្រមាណណាវាបោះសំដីលយអស់ប្រមាណហ្នឹងទៀតណាណែទេវតាប្រាមកណាឆ្នាំហ្នឹងបើអ្នកឯងនិយាយសំដីអីអ្នកឯងទទួលហ្នឹង ជីវិតអ្នកឯងជីវិតគ្រួសារអ្នកឯងដាក់មកចង់រំងាប់កំហឹងខ្ញុំពាក្យសុំទោសអ្នកឯងមិនក៏វាធ្ងន់ជាងមាសមែន ចុះទៅមើលចុះទៅទៅជួយលើកតែពេលគាត់មកដៀលខ្ញុំសិតថាខ្ញុំបើកឡានពីផ្លូវអត់ចេះមើលឆ្វេងស្ដាំអីចេះចុះចឹងខ្ញុំឈរខ្ញុំឈរដល់ស្រាយមកខ្ញុំអត់ខ្ញុំអត់ប៉ះពាល់គាត់ទេតែចឹងខ្ញុំចាំស្ដាប់ដល់ពេលគាត់ទាសំណងខ្ញុំទាសំណងដល់ពេលខ្ញុំសួរគាត់ថាយកប្រមាណចង់បានពីខ្ញុំប្រមាណគាត់យក700ម្នាក់បើកឡានគ្នាគាត់មុខហ្នឹងដល់ពេលចឹងខ្ញុំថាខ្ញុំគ្មានលុយទេបើទាដល់ណាហ្នឹងចាំចង់ឲ្យលិះដល់ស្រាយទេចឹងតែគាត់ទាដល់ទៅទាដល់ទៅប៉ោះទាដល់ទៅប៉ោះទៅអីចឹង តាមតាណាទៅតាំងពីដើមមកបើសុំសុំសុំទោសខ្ញុំសុំទោសតែបើថាទាលុយ700 600ខ្ញុំអត់មានទេ តែបងមិនមានបានសុំទោសគាត់លើ ខ្ញុំមិនតាន់បានសុំទោសទេតែបើគាត់ពងជេរខ្ញុំទៅសុំទោស ខ្ញុំនឹងជំរាបសួរទៅកាន់ប្រិយមិត្ត SBL